មាសបានធ្លាក់ចុះមកក្រោម 2,500 ដុល្លារក្នុងមួយអោនខណៈទិន្នផលអាមេរិកធ្លាក់ចុះប្រាក់ដុល្លារឡើងថ្លៃកាលពីយប់ថ្ងៃទី3ខែកញ្ញាឆ្នាំ2024មាសបានធ្លាក់ចុះមកនៅ 2,473 ដុល្លារក្នុងមួយអោនឬស្មើនឹង 2,982 ដុល្លារក្នុងមួយរំលងខណៈទិន្នផលសញ្ញាបត្ររដ្ឋនាគារសហរដ្ឋអាមេរិកបានធ្លាក់ចុះនឹងប្រាក់ដុល្លារអាមេរិកមានការកើនឡើងបន្ទាប់ពីថ្ងៃឈប់សម្រាកធនាគារអាមេរិកទោះជាយ៉ាងណាតម្លៃមាសក៏បានងើបមកវិញនៅមុនពេលបិទទីផ្សារនៅក្រោមតម្លៃ 2,500 ដុល្លារក្នុងមួយអោនដែលឈានចូលថ្ងៃទី4ខែកញ្ញាមាសមានតម្លៃ 2,492 ដុល្លារក្នុងមួយអោនឬស្មើនឹង 3,500 ដុល្លារក្នុងមួយរំលងកាលពីយប់មិញវិទ្យាស្ថានការគ្រប់គ្រងការផ្គត់ផ្គង់ ISM បានបង្ហាញពីទិន្នន័យ PMI ក្នុងខែសីហាបានកើនឡើងដល់ 47.2% ដែលលើសពីតួលេខចាស់ត្រឹម 46.8% ប៉ុន្តែនៅទាបជាងការព្យាករណ៍ថានឹងទទួលបាន 47.5% ទិន្នន័យរបស់ ISM បានបង្ហាញថាសកម្មភាពផលិតកម្មរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះច្រើនជាងការរំពឹងទុកនៅក្នុងខែសីហាដោយបានបង្ហាញពីភាពទន់ខ្សោយនៅលើវិស័យនេះនឹងការខ្វែងគំនិតដែលថាសេដ្ឋកិច្ចអាមេរិកនៅតែមានភាពធន់ល្អប្រសើរនឹងការខ្ចីប្រាក់នៅតែមានកម្រិតខ្ពស់ខណៈតម្លៃសម្រាប់អ្នកផលិតទំនិញមានការកើនឡើងយ៉ាងខ្លាំងឥឡូវនេះវិនិយោគិនកំពុងរង់ចាំទិន្នន័យសេដ្ឋកិច្ចបន្ថែមទៀតរួមទាំងរបាយការណ៍ការងារសំខាន់ៗនៅចុងសប្តាហ៍នេះរួមមាន Jobs Job Openings The APD National Employment Chain និង The Nonfarm Payroll ដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងហាងឆេងមីសប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកលោកអ្នកអាចតាមដានបានតាមរយៈ Channel Telegram របស់ Mastercard Academy ដែលគ្រាន់តែចុចនៅក្នុង Link ដែលបានដាក់នៅក្នុង Caption ខាងក្រោមវីដេអូសូមអរគុណ។